បងប្អូនហើយណា ថ្ងៃនេះថ្ងៃអាទិត្យ ទៅរកកណ្ដុរដាក់អង្គប់ កណ្ដុរមានអីព្រះហើយ កណ្ដុរមិនចេះតិចបងប្អូនហើយ។ នេះមកកថាមកចានដែក មកកត្រាឡងពេញប៊ឹបមកនេះ។ ឥឡូវនេះពងអស់ខ្លះណា ពងអស់ខ្លះ ឥឡូវនេះនៅសល់ប៉ុណ្ណេះនេះ។ អូបងប្អូនហើយ នេះប្រឡាក់គ្រឿងលឹងជាតិអស់ទោះហើយ។ ថ្ងៃនេះថ្ងៃអាទិត្យផង ជប់ជុំដាក់អាំងទៅបូករួមណា ជាជាបន្តិចតិចផង។ អូជាតិណាស់បងប្អូនណា នឹងតាថ្ងៃនេះដាំងតាស្លាប់ទៀតហើយ។ អានេះកដុលស្នេហ៍ កដុលនៅតាមព្រៃ អឺអ្នកស្រុកក៏ដាក់អង្គប់ ដាក់អន្ទាក់ ដាក់អង្គប់នៅតាមព្រៃតាមអូតាមអី មិនមែនកដុលយើងនៅតាមផ្ទះតាមសំបែងដើរស៊ីកាក់សំណល់ណា។ អានេះគឺកណ្ដុលនៅតាមព្រៃមកមើលច្រើនណាស់ណា មិនមែនតិច ចូលនេះចូលផាជា2គីឡូ3គីឡូហ្នឹង នេះច្រើនណាស់។ យើងដាក់បំពងមក បូកទឹកបុកត្រីកោះកងមកហើយ នឹងបូកមករងអាជាជាផងហើយ។ ថ្ងៃអាទិត្យដឹងទឹក អូនឹងត្រូវប៉ាន់បងប្អូនណា។ អាអ្នកណាខ្លះដែលធ្លាប់ញ៉ាំ ធ្លាប់ញ៉ាំសត្វកណ្ដុរ បាទ តកាលនៅទន្លេ កាលចំនួននៅសៀមរាប អូទៅខាងភ្នំក្រោមហើយទៅសម្បូរ ដល់ប៉ុណ្ណេះមកខាងនេះក៏សម្បូរដែរ នៅតាមដប់តាមព្រៃ ឲ្យតែយើងល្អៃរោច្រើនណាបងប្អូនណា។ តែកណ្ដុរ